នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំបាទលេងម៉ាលីសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីបាទខ្ញុំបាទយើងសុជាមេត្តាក៏សូមជម្រាបសួរលោកអ្នកនាងទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ16ខែមិថុនឆ្នាំវកអត្តសកពុទ្ធសករាជ2005រយ60ដែលត្រូវនៅថ្ងៃទី21ខែកុម្ភៈគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ សមាជិកសភាបកកណ្ដាលអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់គណៈបណិយោបាយសហគមន៍បរិយាកីឡានឹងបង្កកធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅតាមបែបប្រពុតសាសនាដើម្បីទាមទារដោះលែងមន្ត្រីការពារសិទ្ធិមនុស្សមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជារកឃើញថាការគោរពសិទ្ធិទទួលបានសាវនាការជាសាធារណៈធ្លាក់ចុះនៅចុងឆ្នាំ2006និងដើមឆ្នាំ2007 អង្គការសិទ្ធិមនុស្សអាចហកសិបអង្កេតទៅលើករណីសមាជិកខេត្តរតនមានជ័យចាប់ខ្លួនអ្នកកសែតពីរនាក់ដាក់ពន្ធនាគាររួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានពីស្ដារដ្ឋសភាបានបើកសម័យប្រជុំវិសាមញ្ញដើម្បីអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបណិយោបាយការពីព្រឹកថ្ងៃទី20កុម្ភៈតាមការក្រុងទុកដោយមិនមានវត្តមានសមាជិកសភាគណៈបក្សសង្គ្រោះជាតិចូលរួមឡើយមជ្
ដែលមានសមាជិកសភាឯកបៈនៃគណៈបកប្រជាជនកម្ពុជាចំនួន 66រូបលើកដៃគាំទ្រអនុម័តក្រោមការរិះគន់ធ្ងន់ធ្ងរពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិ តំណាងក្រុមតំណាងរាស្ត្រតលេខីនិងជាអ្នកនាំពាក្យរដ្ឋសភានៃគណៈបកប្រជាជនកម្ពុជាលោកឈៀងវុនថ្លែងក្នុងសម័យប្រជុំវិសាមញ្ញនេះថា ច្បាប់ស្តីពីគណៈបកនយោបាយឆ្នាំ1977ជាច្បាប់មូលដ្ឋានដំបូងដែលពាក់ព័ន្ធដល់ការបោះឆ្នោតជាសកលឬអសកលនៅក្នុងប្រទេសហើយពុំមានចែងនៅលក្ខខណ្ឌគ្រប់គ្រាន់ស្របតាមសភាពការបច្ចុប្បន្ននៃកម្ពុជាដូច្នេះទាមទារឲ្យមានការធ្វើវិសោធនកម្មច្បាប់នេះដែលក្រុមតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាយល់ឃើញថាមិនបានចែងនិងបង្កើតឲ្យមានបញ្ហាលំបាកផ្សេងៗក្នុងការអនុវត្ត ក្រោយពីច្បាប់នេះចូលទៅធនមានក្រសួងមហាផ្ទៃមានលទ្ធភាពគ្រប់បែបយ៉ាងដើម្បីយកច្បាប់នេះទៅអនុវត្តដោះស្រាយគណៈបកនយោបាយដែលមិនបានបំពេញភារកិច្ចទូនីតិនិងការងារទាំងឡាយឲ្យសមជាគណៈបកនយោបាយនៅប្រជាជាតិកម្ពុជាការប្រជុំវិសាមញ្ញដើម្បីអនុម័តវិសោធនកម្មច្បាប់នេះមិនមានការចូលរួមពីក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិនោះទេ ប្រធានក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិលោកសុនឆៃបញ្ជាក់ការពិធីថ្ងៃទី19ខែកុម្ភៈថាការសម្រេចមិនចូលរួមប្រជុំនេះដោយសារពួកលោកយល់ឃើញថាវិសោធនកម្មច្បាប់គណៈបកនយោបាយនេះជាការគៀបសង្កត់គណៈបកប្រកួតប្រជែងមិនឆ្លុះបញ្ចាំងពីឆន្ទៈពលរដ្ឋបង្កឲ្យមានការប្រឆាជាតិធ្ងន់ធ្ងរនិងមិនស្របតាមគោលការណ៍ប្រជាធិបតេយ្យ ទីមួយគឺថាក្នុងរៀបចំធ្វើឡើងក្នុងបំណងដើម្បីធ្វើការគៀបសង្កត់ឬក៏រំខានទៅដល់គណៈបកប្រជាជាតិពិសេសគណៈបកសង្គ្រោះជាតិតែម្ដងទីពីរគឺយើងឃើញថាការធ្វើទឹកដីព្រៀងនេះគឺមិនឆ្លោះបញ្ចាំងឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរនោះទេទីបីយើងឃើញថាស្តប់នេះបើចេញទៅនឹងអាចនឹងបង្កឲ្យមានការបែកបាក់ឯកភាពជាតិយ៉ាងធ្ងន់ធ្ងរ ធ្វើឲ្យពលរដ្ឋមិនអាចទៅចេញឆន្ទៈរបស់គេក្នុងការគ្រប់គ្រងក្រមនយោបាយណាមួយទៅតាមគោលការណ៍ប្រជាធិបតេយ្យហើយទីបួនគឺយើងឃើញថាការធ្វើច្បាប់នេះមិនប្រជាធិបតេយ្យទេអគ្គលេខាធិការនឹងជាអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបញ្ជាក់ថារដ្ឋសភានឹងបញ្ជូនវិសោធនកម្មច្បាប់គណៈបកនយោបាយនេះទៅព្រឹទ្ធសភាដើម្បីពិនិត្យមុននឹងបញ្ជូនទៅក្រមប្រឹក្សាធម្មនុញ្ញដើម្បីពិនិត្យធម្មនុញ្ញភាពហើយប
ប្រសិនជាគណៈបដិមានសម្លេងភាគច្រើនរដ្ឋសភាស្នើឲ្យមានការកែប្រែឬចង់លុបចោលច្បាប់នេះ លើក្រោយបើសិនជាជាប់មានភាគច្រើនផ្សេងទៀតគណៈបដិមានសម្លេងភាគច្រើនរដ្ឋសភាស្នើឲ្យមានការកែប្រែឬចង់លុបចោលច្បាប់នេះ
ដែលត្រូវបានបញ្ជាឲ្យធ្វើការជាមួយអង្គការក្រៅរដ្ឋាភិបាលនិងអង្គការក្រៅរដ្ឋាភិបាលដើម្បីស្វែងរកដំណោះស្រាយដែលតោងទៅនឹងបញ្ហានេះដែរនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោកហ្វីលរ៉ូបឺតសនបានរិះគន់ធ្ងន់ធ្ងរទៅលើការអនុម័តវិសោធនកម្មច្បាប់គណៈបកនយោបាយនេះ លោកសរសេរតាមសារអេឡិចត្រូនិចឬអ៊ីមែលមកកាន់អ្នកសារព័ត៌មាននៅព្រឹកថ្ងៃទី20ខែកុម្ភៈភ្លាមៗក្រោយការអនុម័តវិសោធនកម្មច្បាប់នេះថាដំណើរការនៃវិសោធនកម្មច្បាប់នេះបង្ហាញពីការពង្រឹងអំណាចផ្ដាច់ការដែលស្ថិតក្រោមកណ្ដាប់ដៃលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជា លោកហ្វីលរ៉ូបឺតសនសរសេរទៀតថាមេរៀនបរាជ័យរបស់គណៈបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតឆ្នាំ2013បង្ហាញឲ្យឃើញថាបើសិនជាពលរដ្ឋមិនចូលចិត្តលោកហ៊ុនសែនអញ្ចឹងគឺមិនបាច់ផ្ដល់ជំរឿនឲ្យពួកគេនោះទេលោកបន្តថាតាមរយៈការអនុវត្តច្បាប់របស់តុលាការដ៏ទន់ជ្រាយដែលថាត់ក្រោមការគ្រប់គ្រងរបស់គណៈបកប្រជាជនកម្ពុជាកម្ពុជានឹងក្លាយជាប្រទេសប្រជាធិបតេយ្យខ្លាំងខ្លាយប្រហែលជាអាចប្រសើរជាងវៀតណាម
ដែលបានចុះហត្ថលេខាលើកទី 2 នៃសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីអំពីរបបប្រជាធិបតេយ្យសេរីពហុបកនិងការគោរពសិទ្ធិមនុស្ស វាមិនមែនជាការនិយាយបំភ្លឺនោះទេប៉ុន្តែមេត្រាទាំងឡាយនៃវិសោធនកម្មច្បាប់នេះប្រៀបដូចជាកំភ្លើងសម្ដៅចំបេះដូងនៃគណៈបកប្រឆាំងគ្រាន់តែយើងមិនដឹងថាពេលណានិងផ្អែកលើហេតុផលអ្វីដែលការវាយប្រហារផ្នែកនយោបាយនេះនឹងកើតឡើងយុទ្ធសាស្ត្រសម្រាប់ការបោះឆ្នោតរបស់លោកហ៊ុនសែនច្បាស់ណាស់គឺកម្ចាត់ស្ថាប័នប្រជាធិបតេយ្យរបស់កម្ពុជាដែលនៅសេសសល់ដោយប្រើប្រាស់ច្បាប់នានាតួយ៉ាងដូចជាច្បាប់នីតិដើម ដំណើរគ្នានឹងការបំបិទមាត់អង្គការសង្គមស៊ីវិលតាមរយៈការចាប់ខ្លួនអ្នកការពារសិទ្ធិមនុស្សនិងគម្រាមកំហែងលុបឈ្មោះអង្គការសង្គមស៊ីវិលមួយចំនួនទៀតក្រៅពីនេះលោកហ្វៀររ៉ូប៊ឺតសុនថ្លែងថាភាពស្ងៀមស្ងាត់របស់រដ្ឋាភិបាលបរទេសនិងម្ចាស់ជំនួយជុំវិញការវិវត្តនេះគឺជាការបង្ខូចទឹកចិត្តយ៉ាងធ្ងន់ធ្ងរដែលឆ្លុះបញ្ចាំងពីភាពបរាជ័យនៃគោលជំហរប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សពេលដែលកំព
ប្រជាធិបតេយ្យអរិយៈពេលជាច្រើនឆ្នាំមកនេះសហគមន៍អន្តរជាតិជារឿយៗមើលរំលងឬលួងខ្លួនឯងថាស្ថានភាពនៅកម្ពុជាមិនអាក្រក់ណាស់ណាទេផ្ទុយពីការទាមទារចង់បានរបស់អង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិសេចក្តីទាមទារទាំងម្បាលម៉ានប្រឆាំងនឹងផែនការទាំងនេះមិនត្រូវបានឆ្លើយតបនោះទេ អរិយ៍ពេលរាប់សិបឆ្នាំមកនេះលោកហ៊ុនសែនបានជ្រាកមូលដ្ឋាននៃប្រជាធិបតេយ្យជាជំរាកជំរាកហើយថ្ងៃនេះលោកបានវាប្រហារដល់ចំណុចកំពូលហើយមន្ត្រីសិទ្ធិមនុស្សអន្តរជាតិរូបនេះអំពាវនាវដល់ម្ចាស់ជំនួយនិងរដ្ឋាភិបាលបរទេសជួបប្រជុំគ្នាជាបន្ទាន់ដើម្បីរកដំណោះស្រាយជុំវិញបញ្ហានេះហើយក៏ដើម្បីបង្កើតយុទ្ធនាការសម្របសម្រួលមួយដើម្បីការពារសមាជិកគណៈបកប្រឆាំងនិងសកម្មជនអង្គការសង្គមស៊ីវិលពីការវាយប
ចាប់ផ្ដើមដោយការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងអ្នកតំណាងរាស្ត្រនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនពីទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី 19កុម្ភៈសមាជិកសភាអាស៊ានបានថ្កោលទោសចំពោះការខិតខំរបស់គណៈបកប្រជាជនកម្ពុជាក្នុងការធ្វើច្បាប់យ៉ាងប្រញាប់ប្រញាល់ដែលមានបំណងសម្ដៅដល់គណៈបកប្រឆាំង សមាជិកសភាអាស៊ានអំពាវនាវដល់អង្គការអន្តរជាតិនិងតំបន់ថ្កោលទោសចំពោះការកែប្រែច្បាប់របស់បកកណ្ដាលនៅពេលនេះប្រធានអង្គការសមាជិកសភាអាស៊ាននិងបេសិនមនុស្សនិងជាសមាជិកសភាម៉ាឡេស៊ីលោកឆាលសាន់ទីយ៉ាហ្គោថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ថាការអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់របស់មន្ត្រីបកប្រជាជនកម្ពុជា នឹងបង្ហាញអំពីការស្លាប់នៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកឆាលសាន់ទីយ៉ាហ្គោថ្លែងបន្តថាអ្វីដែលកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នគឺជាសូចនាករដំបូងនៃការវាប្រហារចំពោះលទ្ធិប្រជាធិបតេយ្យក្នុងតំបន់ទាំងមូលចំណែកសមាជិកក្រុមប្រឹក្សាភិបាលនៃអង្គការសមាជិកសភាអាស៊ាននិងជាអតីតសមាជិកសភាហ្វីលីពីនលោកវ៉ាល់ដិនបេឡូបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍នេះថាមេត្រាច្បាប់ដែលស្នើឡើងដោយ
ដែលបានបង្ហាញពីការប្រកាន់បកប្រឆាំងដោយមិនបានពិចារណាអំពីផលប៉ះពាល់អវិជ្ជមានចំពោះប្រព័ន្ធគ្រប់គ្រងតាមបែបប្រជាធិបតេយ្យជាស្នូលនោះឡើយ
លោកនាយកទីមេត្រីចំណាយសហរដ្ឋអាមេរិកវិញសម្ដែងការបារម្ភជាខ្លាំងអំពីការអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបណិយោបាយដោយតំណាងរាជបកកណ្ដាលនៅពេលនេះស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាសរសេរនៅលើទំព័រ នឹងសកម្មភាពស្របច្បាប់នានារបស់គណៈបណិយោបាយហើយថានៅក្រោមកលៈទេសៈកំណត់មិនច្បាស់លាស់ណាមួយគឺរំលាយគណៈបណិយោបាយតែម្ដងសហរដ្ឋអាមេរិកយល់ថាសកម្មភាពណាមួយដែលបានហាមឃាត់ដល់គណៈបណិយោបាយនៅក្រោមវិសោធនកម្មច្បាប់ថ្មីនេះគឺជាការដើរថយក្រោយមួយដ៏សំខាន់សម្រាប់ការអភិវឌ្ឍនយោបាយនៅក្នុងប្រទេសកម្ពុជាហើយនឹងនាំឲ្យមានសំណួរចោទឡើងពីភាពស្របច្បាប់ក្នុងការបោះឆ្នោតនៅកម្ពុជាក្នុងពេលខាងមុខ សហរដ្ឋអាមេរិកអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាប្រកាន់យកនូវជំហរចាំបាច់នានាដើម្បីធានាថាយុទ្ធនាការឃោសនាបោះឆ្នោតនិងការបោះឆ្នោតក្នុងឆ្នាំ2017និង2018ខាងមុខមានលក្ខណៈសេរីបើកចំហនិងមានតម្លាភាពហើយគ្រប់គណៈបណិយោបាយទាំងអស់មានឱកាសក្នុងការចូលរួមប្រគល់ប្រជែងដោយស្មើភាពគ្នាប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគជប អះអាងថាគជប.គឺជាស្ថាប័នបច្ចេកទេសនិងអនុវត្តតាមច្បាប់ប៉ុណ្ណោះហើយមិនជាប់ពាក់ព័ន្ធនឹងការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបណិយោបាយឡើយការថ្លែងដូចនេះរបស់ប្រធានគជប.ក្នុងពេលដែលគជប.រៀបចំកិច្ចប្រជុំផ្សព្វផ្សាយព័ត៌មានស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលធ្វើឡើងនៅទីស្នាក់ការគជប.កាលពីព្រឹកថ្ងៃទី20កុម្ភៈម្សិលមិញបាទសូមស្ដាប់សេចក្ដីរាយការណ៍របស់លោករិទ្ធវិញ
ពីគណៈបកកណ្ដាលអំណាចបានសម្រេចគ្រប់គ្រងអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនាយកប្រតិបត្តិអង្គការដំឡាភៀបកម្ពុជាលោកព្រៀបកលបានលើកឡើងថាបច្ចុប្បន្នការប្រកួតប្រជែងគ្នាខាងផ្នែកនយោបាយហាក់ដូចជាមិនសូវស្មើភាពគ្នាឡើយ ហើយអាចនាំឲ្យគណៈបកនយោបាយខ្លះប្រឈមមុខដាក់គ្នានៅពេលខាងមុខដោយសារការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយទីលានៃការប្រកួតប្រជែងដូចជាមានលក្ខណៈមិនសូវស្មើភាពគ្នាហើយនឹងមានការធ្វើបារម្ភជាដល់ការប្រកួតប្រជែងថាប្រៃអនាគតទៅអាចនឹងមានការប្រឈមសម្រាប់គណៈបកនយោបាយខ្លះការប្រួយបារម្ភនេះស្របពេលក្រុមសមាជិកសភាគណៈបកប្រជាជនកម្ពុជាចំនួន 66រូបនៅថ្ងៃទី20កុម្ភៈបានសម្រេចលើកដៃព្រមគ្នាអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដោយគ្មានវត្តមានចូលរួមរបស់ក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិឡើយមុនធ្វើវិសោធនកម្មច្បាប់នេះលោកសោមរងស៊ីអតីតប្រធានគណៈបកប្រឆាំងដែលកំពុងជាប់បណ្ដឹងជាច្រើននៅតុលាការបានសម្រេចលាឈប់ពីប្រធានបកយ៉ាងភ័យផ្អើល បន្ទាប់ពីលោករិះគន់រដ្ឋសភាថាជាកន្លែងទីងមួងរបស់គណៈបកកណ្ដាលអំណាចកំពុងរៀបចំគម្រោងកម្ចាត់គណៈបករបស់លោកទោះជាយ៉ាងណាប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកស៊ីកប៊ុនហុកបានបកស្រាយថាកូជូបូគឺជាស្ថាប័នបច្ចេកទេសនិងអនុវត្តតាមច្បាប់ប៉ុណ្ណោះជាពិសេសមិនជាប់ពាក់ព័ន្ធនឹងការវិវត្តស្ថានភាពនយោបាយនៅពេលបច្ចុប្បន្ននោះទេហើយការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយ ជារឿងក្រៅផ្លូវការរបស់កូជូបូពេលនេះគឺមិនមែនពេលអំដែលត្រូវពិភាក្សាអំពីរឿងនយោបាយដូចជាការដាក់អំណាចក្នុងសភាអំណាចក្នុងសភាផ្សេងអំមកកន្លែងនេះគឺអំអ្នកតេជោអ្នកវិជ្ជាទេគឺអ្នកអភិវឌ្ឍន៍ច្បាប់សុខសាន្តមិនពាក់ព័ន្ធជាមួយនឹងសភាការនយោបាយរបស់បណ្ដាគណៈបកទេការលើកឡើងនេះនៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយជាមួយភាគីពាក់ព័ន្ធនៅថ្ងៃទី20កុម្ភៈ ដែលមានអ្នកចូលរួមរាប់សិបនាក់តំណាងឲ្យអង្គការសង្គមស៊ីវិលនិងតំណាងឲ្យគណៈបកនយោបាយមួយចំនួនលោកសិចបានហុកបន្តថាការងាររបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនាពេលបច្ចុប្បន្នគឺមានគោលបំណងតែមួយគត់ធ្វើយ៉ាងណាឲ្យការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4មិថុនាឆ្នាំ2017ធ្វើឡើងដោយសេរីត្រឹមត្រូវយុត្តិធម៌និងអាចទទួលយកបានពីគ្រប់ភាគីទាំងអស់ជាពិសេសលោកមិនចង់ឃើញបន្តពីការបោះឆ្នោតចប់កម្
ក្រោយពីកោជបបានផ្ដល់សុពលភាពបញ្ជីបោះឆ្នោតផ្លូវការដែលមានឈ្មោះពលរដ្ឋចំនួន 7.8 លាននាក់ស្មើនឹង 61% នៃប្រជាជនសរុបដែលមានអាយុអាចបោះឆ្នោតបានទាំងអស់ជាង 9 លាននាក់ក្រោយពីកោជបបានសម្រេចមិនលុបចោលអ្នកចូលឈ្មោះបោះឆ្នោតចំនួន 1,400 នាក់ដែលភាគច្រើនប្តឹងដោយមន្ត្រីបកប្រឆាំងដោយចោទថាជាជនជាតិវៀតណាមកិច្ចការបន្ទាប់របស់កោជបប
នឹងចាប់ផ្ដើមទទួលពាក្យសុំចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយទាំង45គណៈបកដែលមានឈ្មោះនៅក្នុងក្រសួងមហាផ្ទៃបច្ចុប្បន្នសម្រាប់ចូលឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់មានរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី3មិថុនាដល់ថ្ងៃទី5មិថុនាឆ្នាំ2017នេះក្រៅពីនេះក៏ជួបបោះត្រៀមជ្រើសរើសមន្ត្រីកិច្ចសន្យាជាង1សែននាក់ ដើម្បីឲ្យបម្រើការងារនៅតាមការិយាល័យបោះឆ្នោតចំនួនជាង2ម៉ឺនការិយាល័យនៅទូទាំងប្រទេសខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញអាស៊ីសេរីលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីគណៈបកក្រៅរដ្ឋាភិបាលមួយចំនួនប្រតិកម្មចំពោះគណៈបកកណ្ដាលអំណាចដែលធ្វើវិសោធនកម្មស្ដីពីគណៈបកនយោបាយទាំងជំរងចម្រាស់ គណៈបកទាំងនោះហៅការធ្វើវិសោធនកម្មទាំងតក់ក្រហល់នេះគឺមានចេតនារឹតបន្តឹងគណៈបកដតីនិងបំរើផលប្រយោជន៍ដល់គណៈបកកណ្ដាលអំណាចលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដានៅបន្ទាប់ពីព័ត៌មានប្រចាំថ្ងៃយើងងាកទៅរឿងថ្ងៃច័ន្ទពណ៌ខ្មៅវិញម្ដងពលរដ្ឋសហគមន៍បរិយាកីឡានិងបឹងកក់ប្រមាណជា20នាក់នាំគ្នាធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី40ពីរកាលពីថ្ងៃទី20
ដែលបានបញ្ជាឲ្យមានការដោះលែងអ្នកកំពុងជាប់ឃុំតំណាងពលរដ្ឋបរិយាកាឡាដែលមិនព្រមចាក់ចេញនិងបន្តរស់នៅក្នុងអគារចាស់បាក់បែកលោកស្រីសសុនអះអាងថាការធ្វើពិធីសូត្រមន្តនៅថ្ងៃច័ន្ទពណ៌ខ្មៅនេះគឺដើម្បីឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធសពបណ្ឌិតកែមលីដែលត្រូវបានគិតតកបាញ់សម្លាប់និងបួងសួងសូមឲ្យរដ្ឋាភិបាលកែប្រែគំនិត ជំរុញឲ្យមានការដោះលែងមន្ត្រីការពារសិទ្ធិមនុស្សអ្នកខ្លមមើលបញ្ហាសង្គមនិងនយោបាយលោកកឹមសុខសកម្មជនដីធ្លីអ្នកស្រីទេវនីនិងអ្នកនយោបាយបពប្រឆាំងមួយចំនួនផងមិញនៅតែបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅរហូតបើគ្មានដំណោះស្រាយដោះលែងមន្ត្រីការពារសិទ្ធិមនុស្សមន្ត្រីគរចបលោកមីចរិយានិងអ្នកស្រីទេវនីហើយក្មៃៗនិងលោកបណ្ឌិតកឹមសុខហើយនិងបង្ហាញកាមេរានៅក្នុងក្រសាំងម៉ាត់កៅតិចដែលនឹ
ចំណែកអ្នកបង្កកបញ្ជាក់ថាពួកគេលើកពេលធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី 42 ក្រៅពីទៀមទាដោះលែងមន្ត្រីការពារសិទ្ធិមនុស្សសមាគមអាតហុកបួនរូបមន្ត្រីកោជបមួយរូបនិងស្វែងរកយុតិធធជូនសពបណ្ឌិតកែមលីការធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅរបស់សហគមន៍មរៃកេឡានេះក៏ដើម្បីទៀមទាសំណងសមរម្យផងដែរទាំងអ្នកមរៃកេឡានិងអ្នកបឹងក៏អះអាងថាយុទ្ធនាការនេះគឺមិនដូចទៅនឹងការលើកឡើងរបស់រដ្ឋាភិបាលដែលថាជាសញ្ញាធ្វើបដិវត្តន៍ពណ៌ដើម្បីផ្ដួលរំលំរដ្ឋាភិបាលនោះទេទោះបីជាយ
ក្នុងតុលាការកម្ពុជារកឃើញថាការគោរពសិទ្ធិទទួលបានសាវនាការជាសាធារណៈក្នុងតុលាការកម្ពុជាបានធ្លាក់ចុះនៅចុងឆ្នាំ2006និងដើមឆ្នាំ2007ប្រតិបត្តិព័ត៌មានរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាស្ដីពីការសង្កេតសិទ្ធិទទួលបានការជំនុំជម្រះដោយយុតិធធម៌ផ្សព្វផ្សាយនៅថ្ងៃទី20កុម្ភៈឲ្យដឹងថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបង្កើតគម្រោងសង្កេតការសាវនាការប្រមត្តនក្នុងតុលាការកម្ពុជានិងវិដំឡៃ
ในสลาอโตชิลักษณะประปนหนึ่งปราประตารางสังเกตสาวนาการในริบจำจีไปเสดดังไปสังเกตเมื่อถัดตาตลาการกรุบสัตตัวบานการจำนวนจำเรียงลอยยุติโทษบานกบฏนาและแต่พอในการสังเกตการบางไฮท่าปีไข่เวจิกาชนำปีปอนด์ประมุ่ยลอยไข่มกราชนำปีปอนด์ประปีขนมจำนำสาวนาการจำนวนมร้อยสามสิบใบปมเคยเมียนการในนามมวยตระบานตลาการบัดสายจุนดำเนินอมปีสาวนาการเนื้อกลายบรรทุกสาวนาการเลยและแต่พอในตระบานมาเชื่อมโดยสมนุกรรมมาเชื่อจัดตุกทาการกรุบสัตตัวบานสาวนาการจีสาธิรณะบ้านแถะโจ ตุจิยานามาเชื่อมโดยสมนุกรรมมาเชื่อสังเกตเคยทายจากปีไข่มีเนื้อชนำปีปอนด์ไปลอกไข่มีตุนาชนำปีปอนด์ประพรำสัตตัวบานสาวนาการจีสาธิรณะเตรียมบันกรบลอยมีบัดสายปอร์มีนอมปีเปเวลีเนื่องตีตังสาวนาการในมวยในมวยมาเชื่อมโดยสมนุกรรมมาเชื่อสวากรมจำพวกการอนุวัตรละอ่อนนี้ จำนายรือมวยเสียงเตียดสมาคมการเปียสมนุอาตหกโยธาตลากาไคโรดอมเมียนเจได้สำเร็จคมคลูนเนี่ยกระแสปีเนี่ยจิมดอซอนโดยจอบประกันติดบทกำแหงยกประปีชมวยโรคซีเชอร์นุ
ដែលគឺមិនត្រឹមត្រូវទេសមាគមការពារសិទ្ធិមនុស្សអាតហុកអះអាងដូចនេះនៅក្រោយពេលដែលគេរកឃើញថាអ្នកកសែតពីរនាក់ក្នុងចំណោមគ្នាគ្នាទាំងអស់ 4នាក់មិនបានទៅកំហែងយកប្រាក់ពីឈ្មួញរកស៊ីឈើក្រញូងទេគឺឈ្មួញទៅវិញទេដែលសោកប៉ាន់ដើម្បីបំបិតព័ត៌មានបាទលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍អំពីរឿងនេះ គ្រូសារបស់អ្នកកសែតពីររូបអំពីវនីវឲ្យតុលាការខេត្តរតនមានជ័យដោះលែងប្តីរបស់គេឲ្យមានសេរីភាពវិញគ្រូសាររបស់អ្នកកសែតទាំងពីររូបបានធ្វើដំណើរទៅកាន់ទីរួមខេត្តរតនមានជ័យដើម្បីជួបជាមួយសមាគមការពារសិទ្ធិមនុស្សបំណងពឹងពាក់ឲ្យជួយជ្រោមជ្រែងផ្លូវច្បាប់នៅរសៀលថ្ងៃច័ន្ទទី20ខែកុម្ភៈភរិយារបស់អ្នកកសែតម្នាក់ក្នុងចំណោមអ្នកកសែតពីរនាក់ដែលកំពុងជាប់ឃុំគឺអ្នកស្រីញៀនម៉ាលី អ្នកស្រីមានប្រសាសន៍ថាប្តីរបស់អ្នកស្រីឈ្មោះសិង្ហសំឡីត្រូវតុលាការខេត្តរតនមានជ័យសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នក្នុងពន្ធនាគារអ្នកស្រីបញ្ជាក់ថាតាមអ្នកស្រីស្ដាប់ឮប្តីនិយាយទូរស័ព្ទទាក់ទងគ្នាមុនពេលចេញពីផ្ទះគឺមិនបានគម្រាមទារប្រាក់ពីឈ្មួញរកស៊ីឈើក្រញូងទេគឺឈ្មួញទៅវិញទេដែលបានសោកប៉ាន់ប្តីរបស់គាត់ដោយប្រាប់ឲ្យទៅយកលុយ គាត់បានឃើញពលុះឈើកញ្ញុំចំនួន3តោនអញ្ចឹងណាស្បថាគ្នាគាត់នឹងប្រាប់ថាគាត់បានទទួលសេវាចាក់តាំងពីគេហើយអញ្ចឹងគាត់ឲ្យលេងចាក់ឈើខ្ញុំមកក៏ប្តីខ្ញុំនឹងខលទៅចាក់ឈើថាបងខ្ញុំបានឃើញឈើបងឯងចាក់ឈើហ្នឹងគាត់និយាយថាអត់អីទេដល់ប្រតិភ្នាក់ហ្នឹងបងឯងមកទទួលសេវាចាក់តាំងកុំមកឲ្យគ្នាយើងទេអ្នកស្រីញៀនម៉ាលីអំពីវនីវឲ្យតុលាការខេត្តរតនមានជ័យដោះលែងប្តីរបស់គាត់ឲ្យមានសេរី
ตุลาการខេត្តឧត្តរមានជ័យត្រូវចាប់ខ្លួនអ្នកជួញឈើក្រញូងផងកុំឲ្យចាប់ខ្លួនតែអ្នកកសែតរឿងនេះលោកព្រៀងណាមិនគួរដាក់តនកម្មតាមមតិជាងទេគាត់គួរតែត្រូវដាក់តនកម្មដល់ភិក្ខុដែលសោកនោះដែរភិក្ខុដែលប្តឹងនោះគឺជាអ្នករស់ស៊ីបទល្មើសព្រៃឈើដែលរាជរដ្ឋាភិបាលបានបង្កើត ក្រាបហើយនោះអញ្ចឹងហើយបើដឹងសម្រយថាអ្នកនោះគឺជាជនល្មើសហើយរឿងណាលោកត្រូវតែបើកការស៊ើបអង្កេតនៅក្នុងបទល្មើសនៅទៀតក្រុមគ្រួសាររបស់អ្នកកសែតឲ្យដឹងថាឈ្មោះញរកស៊ីឈើក្រញូងខុសច្បាប់នៅឃុំព្រះប្រឡាយស្រុកត្រពាំងប្រាសាទដែលប្តឹងទៅសមត្ថកិច្ចនោះឈ្មោះនៅសានជាអ្នកសកម្មក្នុងការទទួលទិញនិងដឹកជញ្ជូនឈើក្រញូង កាលពីរសៀលថ្ងៃទី12ខែកុម្ភៈសមត្ថកិច្ចស្រុកត្រពាំងប្រាសាទបានចាប់ខ្លួនអ្នកកសែតចំនួន4នាក់ឈ្មោះសិង្ហសំឡីជានិពន្ធនាយកសារព័ត៌មានវិមានឯករាជ្យលោកសថុចជាអ្នកយកព័ត៌មានកសែតកោះពេជ្រលោកប៉ៅទឹកណរងជាអ្នកយកព័ត៌មានកសែតខ្មែរម្ចាស់ស្រុកនិងម្នាក់ទៀតមិនស្គាល់ឈ្មោះនិងអង្គភាព បន្ទាប់ពីបញ្ជូនទៅតុលាការចៅក្រុមស៊ើបសួរបានសម្រេចដោះលែងអ្នកកសែតពីរនាក់និងពីរនាក់ទៀតសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នក្នុងពន្ធនាគារនៅល្ងាចថ្ងៃច័ន្ទទី20ខែកុម្ភៈសមាគមការពារសិទ្ធិមនុស្សអាត់ហុកក្រុងនឹងនាំគ្រួសាររបស់អ្នកកសែតដែលជាប់ឃុំទាំងពីរទៅជួបប្រធានមន្ត្រីព័រមៀនខេត្តឧត្តរមានជ័យដើម្បីឲ្យជួយអន្តរាគមន៍ទៅលើការដោះលែង ទោះជាយ៉ាងណាអាស៊ីសេរីមិនអាចតាក់ទងប្រធានមន្ត្រីព័រមៀនខេត្តឧត្តរមានជ័យបានទេចំណែកអភិបាលខេត្តឧត្តរមានជ័យលោកសថាវីមានប្រសាសន៍ថាស្ថាប័នតុលាការគឺឯករាជ្យដែលអាជ្ញាធរមិនអាចលូកលាន់ការងាររបស់តុលាការបានទេប៉ុន្តែប្រសិនបើអ្នកកសែតកំពុងជាប់ឃុំទាំងពីរដាក់ពាក្យស្នើសុំមកអាជ្ញាធរឲ្យជួយអន្តរាគមន៍លើការដោះលែងនោះរូបលោកនឹងព្យាយាមពិភាក្សាជាមួយតុលាការជុំវិញរឿងនេះ ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបតកតទៅនឹងរឿងខ្ចីប្រាក់វិញម្ដងអ្នកជំនាញផ្នែកហិរញ្ញវត្ថុប្រួយបារម្ភថាការខ្ចីប្រាក់ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុរបស់ប្រជាពលរដ្ឋកម្ពុជាមួយចំនួននៅចន្លោះប្រហោងដោយសារខ្ចីលើសពីលទ្ធភាពសងត្រឡប់វិញហើយពលរដ្ឋទាំងនោះខ្វះចំណេះដឹងគ្រប់គ្រងសាច់ប្រាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះក៏បានណែនាំ
ទីប្រឹក្សានៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាលោកប៊ុនមូនីប្រាប់អាស៊ីសេរីនៅថ្ងៃទី20កុម្ភៈថាគណៈវិស័យសេវាផ្តល់ប្រាក់កម្ចីបន្តកើនឡើងឥរិយាបថអ្នកខ្ចីប្រាក់នៅតែមិនទាន់ស្មោះត្រង់ដូចជាអ្នកខ្លះកំពុងព្យាយាមលាក់បំណុលដោយយកប្រាក់ពីស្ថាប័នច្រើនផ្សេងគ្នាក្នុងពេលតែមួយហួសពីលទ្ធភាពសងត្រឡប់វិញដែលអាចនាំឲ្យគោលបំណុលទាំងនោះលុងខ្លួនវាន់ក នេះគឺជាចំណុចសំខាន់ដែលខ្មែរយើងខ្វះខាតកន្លងមកខ្ញុំមិនបន្តទេ
ប្រមួយហើយប្រាក់វិនិយោគសរុបក្នុងវិស័យនេះមានតម្លៃ3,000លានដុល្លារសហរដ្ឋអាមេរិកបើតាមអ្នកឯកទេសវិស័យមីក្រូហិរញ្ញវត្ថុរូបនេះវិស័យប្រាក់កម្ចីផ្ដើមស្ទុះឡើងបន្ទាប់ពីរដ្ឋាភិបាលបានបង្កើតច្បាប់គ្រប់គ្រងមីក្រូហិរញ្ញវត្ថុកាលពីឆ្នាំ2006លោកបន្តថាបច្ចុប្បន្នប្រជាពលរដ្ឋចំនួន2លានគ្រួសារដែលភាគច្រើនរស់នៅទីជនបទឬ 60%នៃចំនួនគ្រួសារសរុបនៅកម្ពុជាកំពុងជាប់បំណុលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុពលរដ្ឋភាគច្រើនខ្ចីប្រាក់ចន្លោះពី3,000ទៅ4,000ដុល្លារកាលពីឆ្នាំ2016កំណើននៃវិស័យប្រាក់កម្ចីរបស់ស្ថាប័នគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុកើនឡើងជាង20%បើធៀបទៅនឹងឆ្នាំ2015 លោកបានសង្កត់ធ្ងន់លើការរៀបចំក្របខណ្ឌផ្ដល់ប្រាក់ឲ្យអតិថិជនឲ្យបានត្រឹមត្រូវមឹងម៉ាត់នឹងការពិនិត្យតាមដានការប្រើប្រាស់ប្រាក់ដែលបានខ្ចីនោះថាតើបានធ្វើតាមគម្រោងអាជីវកម្មដែលបានដាក់បង្ហាញពេលដាក់ពាក្យសុំខ្ចីប្រាក់ឬទេលោកបញ្ជាក់ថាការបង្រៀនប្រជាពលរដ្ឋពីចំណេះដឹងការគ្រប់គ្រងសាច់ប្រាក់និងការយកប្រាក់មកវិនិយោគក៏ជាការសំខាន់ដែលជួយរុញច្រានការវិនិយោគរបស់ពលរដ្ឋកាន់តែមានប្រសិទ្
ខ្វះទឹកប្រើប្រាស់ប្រចាំថ្ងៃប៉ុន្តែអភិបាលស្រុកអូជ្រើបញ្ជាក់ថាពលរដ្ឋខ្វះទឹកប្រើប្រាស់មិនទាន់ដល់កម្រិតដែលត្រូវប្រកាសអាសន្នលើយបាទលោកខុមចម្រើនមានសេចក្តីរាយការណ៍អំពីរឿងនេះ ប្រជាពលរដ្ឋនៅស្រុកអូជ្រើលើកឡើងថាពួកគាត់ខ្វះទឹកប្រើប្រាស់ជាង2ខែហើយនៅពុំទាន់មានស្ថាប័នណាជួយដោះស្រាយពួកគាត់បានលើឡើយពលរដ្ឋម្នាក់រស់នៅភូមិថ្នល់បត់ឃុំអូបៃជន់ស្រុកអូជ្រើលោកពេជ្រពួងឲ្យដឹងនៅថ្ងៃទី20កុម្ភៈថាគ្រួសារលោកទិញទឹក២ប្រជាពលរដ្ឋដែលដឹកលក់តាមគោយន្តតាំងពីខែធ្នូមកលោកបន្ថែមថាទឹក១ធុងចំណុះជាង១000លីត្រតម្លៃ30000រៀលហើយប្រើប្រាស់បានរយៈពេលប្រមាណ10ថ
ហើយយើងត្រូវការខ្វះទឹកប្រើប្រាស់នេះនិយាយទៅថាធ្វើការជួយយើងកាលនោះផងវាប្រហែលយើងទឹកនេះវាចង់ពីយើងចង់ពីមកខោមកអៅកូនចៅវាដូចថាអត់អីក៏មិនស្មើនអត់ទឹកទៅដល់បើយើងក៏ប្រហែលទូទៅមកឃុំមកវាជន់នឹងទៅដល់ ពលរដ្ឋនៅភូមិថ្នល់បាត់ម្នាក់ទៀតអ្នកស្រីសមុទ្រអេងថ្លែងថាគ្រួសាររបស់អ្នកស្រីចំណាយថវិកាប្រមាណ5,000រៀលក្នុងមួយខែដើម្បីទិញទឹកប្រើប្រាស់ប្រចាំថ្ងៃអ្នកស្រីបន្ថែមថាស្រះទឹកជុំវិញភូមិរបស់ពួកគាត់គ្មានទឹកមួយដំណក់ដើម្បីទៅដងយកមកប្រើប្រាស់នោះទេតើតោងបញ្ហានេះអភិបាលស្រុកអូរជ្រៅលោកសានសៀនហូមានប្រសាសន៍ថាប្រជាពលរដ្ឋនៅតំបន់ខ្លះខ្វះទឹកប្រើប្រាស់ប្រកបមែន ក៏ប៉ុន្តែលោកថាមិនទាន់ដល់កម្រិតដែលត្រូវប្រកាសអាសន្នទេលោកអះអាងថាតំបន់ដែលខ្វះទឹកគឺពលរដ្ឋអាចលៃលោកដងទឹកយកមកប្រើប្រាស់បានប្រសិនបើពួកគាត់មានគោយន្តឬមធ្យោបាយសម្រាប់ដឹកទឹកដែលមានចម្ងាយប្រមាណ5 គីឡូម៉ែត្រពីផ្ទះរបស់ពួកគាត់ ជារួមយើងនៅថ្ងៃមានអង្គការគូនបើគេមានសាធុត្រៀមហើយប្រហែលថ្ងៃមុននេះយើងបានចុះពិនិត្យមើលដោយសារតែមិនចាំបាច់ទាំងស្រុងទេជារួមយើងចុះពិនិត្យមើលទៅយោទីតាមភូមិសាស្ត្រ
แต่มุ่นไอ้ดำสนองการแข่งตีมินจีเนี่ยมีการแข่งขันของทางที่ไอ้ดำปานยูรันตรีการจัดการก่อนบานแนนนอมคือยืนจอดดักเป็นเลือดมือน้องจะน้อยหน้าในฝั่งหาครั้งยืนดักทงตรงตึกก็ยืนยืนเตรียมดักตึกดักคอยกวาดเราเกิดมาดักจุ้นเราตามมาต่อในยืนเก่าดักทงนั่นนะมนตรีสำรับสำรวจสมาคมกาปีสถิตมนุษย์อัดฮอกประจำแขกบันตีมินจี ลูกสมจังเกียร์เลือกหลังทาประเจียปรัดได้กับปุ้งควักตะเปล่าปรักน้องแขกมวยนี้รู้เมียนสระสไฟเจตมอปุ้งนักสระโอเจอลูกสนาอ้อยอาญาโทรแขกบอลตีเมียนจีเตรียมวิธีนาการช่วยปลอดตะดอลประเจียปรัดได้กับปุ้งควักขาดเจียบันตวน ไอ้อ่างสตึกคืนเมียนคางโซเจอเมียนคางกองปล่อยไปได้เมียนโอไข่ดอในอ่างสตึกวันใดอ่างมันเติบบานปิดมัดประปรามสำหรับใจตึกจมรอระบบของอ่างคนเนาะจำในเซนเซนเทียบเลยเจียตัวเมียนกาประปรามบานจานเลยอันยาทอสระโอเจอไอ้ดังทานสระจอบปรุงดันไทยมวยนี้ปูรัดได้เต็งตึกปีเกดักตามกุยยนหายประชอมนักวักหาตึกทวนโง่เมียนจำนวนมาเพย์ประบายภูมิ ในขนมปรามคุ้มคือคุมโอใบจ้อนคุมสังโกบสุพีหนึ่งคุมจังหาก็ปันใต้ลูกปุ่มบานมาเจาะจำนวนครูซาเมียนประมาณหนุ่ตีลูกอาอังทาประมาณปีคายขังมกเตี้ยหนึ่งเตยประกาศสันได้ปูรัดยังลูกควักขาดตักปราบปรัดหัวทงโง่ขยมบานหุมจำร้อนซีซีไรปีคายบัดดำบอง ลุนนิ่งติดบานสดับปรมีประจำทั้งไงได้รีบจอมจูนในขยมบาดยิงสุจิเมตาซูมลุนนิ่งรงจำสดับสิกเดริกาซีมซีนติสในการวิธีสายระบอยยิงในเปย์บันเทตินีลุนนิ่งกัญญาเนสดับจิติเมตรีในขนมกรรมทิพซาจีบันโตติดนี้ลุนนิ่งนึกบานสดับสิกเดริกาสไดอัมปีคณะปะคราวรัฐบาลปฏิกรรมการทั่ววิสาทนกรรมฉบับสไดปีคณะปะนโยบาย ปลดแคดสตังไตรน์สนาสมรัฐบาลอ่อยดอกหดได้ดาอัติตาอภิบาลแคดรุมลบยกตุกเจียเปรเรจตัวประบอกแปรมหาสัตว์วิ่งหายในจงคราวในกรรมทิพซ้ายคือเจียปอดเมียนบรรจบสมจริงลูกในเนียงสลับกาบซ้ายระบอยยังขยมดาลเมียนเจียบรรโตบรรทบโดยต่อเติม สกเดริกาพุสบาโลนินิกิติเมตรัยคณะปะคราวรัฐบาลมวยจำนวนปฏิกรรมจมพูคณะปะการอำนาจดาวทเววิสาตนกรรมฉบับสไดปีคณะปะนโยบายเตียงจมรงจมราคณะปะทั้งนี้หากการทเววิสาตนกรรมฉบับเตียงตอกกระหอลนี้คือมีเจตนาระบัดคณะปะดตีนึ่งบ่มราพอลประโยชน์เอาคณะปะการอำนาจ ลูกทากเกษียรีกาการอนุมัติเลือกสิทธิ์ในสนาวิสาทนกรรมฉบับสไดปีคณะปะนโยบายโดยสมาชิกสภาเมื่อปีคณะปะประชาชนกัมพูชีนี้คือจึงรอจมรงจมรัฐทำไมมูเตียดได้คณะปะกลายรถทับปีบ้านหนึ่งมาจัดฐานตูเต๋อบัญชีประติกรรมหนึ่งริกุลยางจ่าใดประเทศคณะปะสมควรนำไปประเทศทับไตหรือเอลดีพีโลคัมเวสนาบันริกุลถ่าฉบับนี้เมื่อขึ้นไปจอยดอลคณะปะประชาชนกัมพูชีนู้คือเกมมันเทวนุเต จังบ่อบเมียนฉบับสมองนะเวียนเมียนไอเดียจะมันการสลบนี้นะอำนาจอยู่ระบบลมบาปมันอ่านอ่านอวตารือปุ่งเรียบานเต้ผัดบาปก่อนบาเชียงเรื่องมันน่าคืนฉบับมวยหน้าเวียนเจงเมาส์เวียนอ่านอวตารเฮ้ยบัจฉบับหน้าแต่เจงเมาส์นั่งสำหรับเพียบสังกัดที่สำหรับไอเดียทางสำหรับบางประโยชน์จากคณะการจีจุนนั่นคือทะลึ่งเจงเมาส์จังมองบัจฉบับนั่งเรื่องเมียนประโยชน์จากคณะการจีจุนนั่นเซ็นเซอร์เต้มีใครสู่สนามจังมองหายจะมันเชื่อแต่ตามเชื่อแต่สู้เชื่อแต่น้อมปลุ
ចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងនិងបោះឆ្នោតសមាជិកសភាជាតិនិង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 សមាជិកសភាជាត
ลูกเครื่องวิศนาบันไทม์ทาดำไม่บังเกิดฉบับอ่อยบานเตรมเตรนึงมีนพอประโยชน์นุลูตราตะการบันไทยอำนาจในยุโรปมันไตรตามระยะยุนกาประมัยจมน้อยดังมีนขนงคณะปะอรบโลก
លោកពញ្ញុលថាការកាត់បន្ថយអំណាចនេះគឺដើម្បីកុំឲ្យនាយករដ្ឋមន្ត្រីលោកដៃចូលក្នុងតុលាការឬរដ្ឋសភាព្រោះជាធម្មតានាយករដ្ឋមន្ត្រីគឺនៅក្រោមឥទ្ធិពលរបស់រដ្ឋសភាក៏ប៉ុន្តែឥឡូវនេះរដ្ឋសភាបែរជានៅក្រោមឥទ្ធិពលរបស់នាយករដ្ឋមន្ត្រីទៅវិញ រីឯអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនក៏មិនគាំទ្រការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះដែរព្រោះថាច្បាប់ថ្មីនេះបានផ្ដល់សិទ្ធិអំណាចធំធេងដល់ក្រសួងមហាផ្ទៃនិងតុលាការដែលស្ថិតនៅក្រោមឥទ្ធិពលនិងការគ្រប់គ្រងរបស់គណៈបកកណ្ដាលអំណាចមានសិទ្ធិផ្អាកឬរំលាយគណៈបកនយោបាយលើសពីនេះលោកសាមអ៊ីនបន្តថាច្បាប់ថ្មីនេះក៏រំលោភលើស្មារតីនៃរដ្ឋធម្មនុញ្ញនិងប៉ះព
ចំណុចដែលទី5ការហាមប្រាមដោយគណៈកម្មាធិការបាយធ្វើសកម្មភាពមួយចំនួនក្នុងនោះមានមួយចំណុចហើយចំណុចដែលយើងមានការបារម្ភនោះគឺតាមប្រចាំគឺដូចជាចំណុចទី4និងចំណុចទី6ដែលគេចែងអំពីការហាមការប្រើពាក្យសម្ដីក្នុងលក្ខណៈយុញយងធ្វើឲ្យបែកបាក់ជាតិការប្រើប្រាស់ពាក្យសម្ដីដែលបង្កឲ្យមានចលាចលដល់សន្តិសុខសន្តិភាពក្នុងសង្គមនៃទីដើម ขณะเปียธานยุ่งยุ่งในอิมัติเชียบมังกรมีสลาจอสักวอลสำนักนักสังคมนั้นเรียนจังหวะที่เขาไปอัดเนี่ยเก็บฉบับล้อนซึ่งมันเป็นอะไรเยอะช่วยสกรรมของเพียบคลาสคลาสเรื่องเดียวต่อสัตว์เป็นเรียนเจ็บรถในรองครูนามวยก่อนช่วยปฏิกรรมในไตรับใจขณะบ้านอยู่บ้านนามวยสมาชิกกระบอกกอดจองสุขวัตรโจรวมในคลองปฏิกรรมในบรรยากาศกรมตรอให้เกณฑ์บอกสลายท้ากรรมเพียบนั้นอาจมังกรการยุ่งยุ่งโดยใบบะเชียบรวมกับมังกร สำหรับสังคมมิจฉาทิฏฐิปราศรัชมัดนั้นมวยนักการเมืองสลายนั้นอาเชียนไปอาการเมืองเทียบขณะปั้นอยู่บ่ายหรือมวยก็เชียนไปรวมโดยขณะปั้นอยู่บ่ายบ้านจริงๆก็แท้สำหรับมวยได้ดอลสุดอำนาจยังคลั่งเหมือนเดิมดอลไปขณะปั้นอำนาจอาตาปราศรัชมัดไปหรือมวยก็บัตรสมเด็จตระการสุดกรรมอัตโนมัติก็คืออาตาปราศรัชการไปเอาขับใบกูกดใจอย่างเงี้ยสักบ้านปูชนะก่อนนี้จะมีตีเลียนกด สำหรับแนวโน้มเปลี่ยนขณะปั้มนายขมายลูกเตี๋ยวเวียดวิ่งเลือกหลังทากาโทรวิสัตนกรรมฉบับนี้คือขึ้นเงินหาดพอลซอมรมดับเบิลออยล์ประเทศขมายริจมรานหนึ่งทว่าออยมินลัทธิประชาธิปไตยเป็นเลนูเต้โลกบันทามทาประสันใบจองบังการฉบับนี้กู้แต่บังการออยบานมุ่นเนี่ยนโยบายมวยจำนวนดันเมียนปัญหาเพลาฉบับ อาซีสไรมันอาจสมปฏิกรรมปีประเทศคณะปะขมายรูปรวมเชียดลุกเงียบบนใช้เนื่องประเทศคณะปะสมบกมุมสังคมประเทศธรรมไตยลุกมอมสนองโดบานเต้ในทางไอติมอภัยคายกลุ่มเพียดโดยลูกแตงปีมันเลิกตรวจสอบจำนายอาเกลิกาติกาปฏิบัติคณะปะฝนสิมเป็กลูกสายหะปฏิเสธปฏิบัติสัมเพียดดอลลาร์ซีสไรโดยสารลูกจบไปสกัดการในไข่สำหรับประเทศคณะปะอยู่บนจุนกัมพูชีลุกไปสระเมื่อเคยทากาบังการฉบับทำไมนี้คือบังหันทากณะปะปล่อยจีจนกัมพูชีกลุ่มพงไพโดยชนะให้เติบคอมปรังบังการ
cái hai thà bật tốn chẳng đại cứu của mọi làng rinh của cô chụp bụi bàn hai chụp bụi khả nạp lại dù chương khó mà chứ dương ở miền sầm mặt tập hiếp rồi có sức ná môi dây chụp tốn của cô dựa tốn miền ổng lá đôi chụp nạp bạc môi tiết bóng tay khó thà phơi chất nâng phơi cùng nức bó dương như mình trao khơi miền đặc nôm và tên mua tầng bốn thua ca tôi mình kết riêng tôi mình kết cái nạn phạm phê trên thực tế đại kiện nhân sức được không được phê bổn đại bài đại kiện thưa với sao tận nạn cam lơ mình tra mua chấm núi nước miên chấm nó cho lấy nè đại lục mình pin chất đại lục cơ tha chỉ tháng năm bắt tuôn chả ăn nắng bạc ta bắt tới những khơi miền trung cả mua chấm núi đại chạy ha
การสัมผัสหรือการเยียวยาในนโยบายในเยื่อเซลล์หรือปะปอลหรือฟีโนนะตามประเด็นในนโยบายคือเยื่อหรือประเทศหรือปะปอลปะปอลอันนั้นหรือมวยความมันจังปะปอลก็คงจะมีแต่น้อมหรือก็คงเกิดการปะการอำนาจหรือจะมีตรามวยจำนวนหรือก็ใจท่าประชาชนในนโยบายนะประเทศจุดสนับหรือก็เยื่อเซลล์หลักหนักยุ่งทั่วไปปะเกียร์อาจจะน้อยเนื้อแต่ชาวเมืองเคยท่ากอดปานห้ามปรามตลอดในนโยบายเดิมมันเอาไปเป็นเซ็กน้องการกอดคือเข้า การอนุมัติเลือกศึกในสนามวิสาทนกรรมฉบับสตรีปีคณะปะนโยบายได้ตัวรงการิกุลปีคณะปะนโยบายไกรรถทับปีบาลมันเหมือนจึงจมไล่หนุ่มตีโปรธาคนลองมอกฉบับเซนเซนติสได้เติร์กบานสมาชิกสภีปะการอำนาจอนุมัติบังการล้างสัตว์เติร์กบานมาจัดทานตู้เตอริกุลหนึ่งแทมเตียงเจ้งทวีกาต่อว่าปรุงปริศนาตามดองพลเตียดพองขยมทากิตยาอาซีเซรัยพนมปิง លោកនាយកទីមេត្រីពលរដ្ឋរស់នៅក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងនិងអង្គការសង្គមស៊ីវិលអំពីវនាលឲ្យក្រសួងព្រះបរមរាជវាំងនិងរាជរដ្ឋាភិបាលដកហូតដីដែលអតីតអភិបាលខេត្តស្ទឹងត្រែងរំលោភយកមកធ្វើជាព្រះរាជទ្រព្យរបស់ព្រះមហាក្សត្រវិញក្រោយពីក្រសួងព្រះបរមរាជវាំងបានស្ថាបនារបងព័ទ្ធជុំវិញព្រះរាជដំណាក់នោះកាលពីចុងឆ្នាំ2016 អតីតអភិបាលខេត្តស្ទឹងត្រែងលោកលោយសុផាតបានយកដីមួយផ្នែកនៃព្រះរាជដំណាក់ជាប់មាត់អូធ្វើជាកម្មសិទ្ធិឯកជនមានទំហំប្រហែលជាង2ហិកតាកាលពីឆ្នាំ2012លោកម៉ែនសុធីរាយការណ៍អំពីព័ត៌មាននេះពលរដ្ឋនិងអង្គការសង្គមស៊ីវិលនៅតែមានមន្ទិលនិងអំពាវនាវឲ្យមានការបោះស្រាយឲ្យច្បាស់លាស់ជំវិញដីមួយផ្នែកនៃព្រះរាជដំណាក់ដែលអតីតអភិបាលខេត្តស្ទឹងត្រែងនិងបច្ចុប្បន្នជាតំណាងរាស្ត្រមណ្ឌលខេត្តស្ទឹងត្រែងលោ
ដែលលោកបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនៅខេត្តកោះកុងនិងជាប្រធានសភាជាតិនៅខេត្តកោះកុងដែលលោកបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនៅខេត្តកោះកុងក្នុងឆ្នាំ2017ពលរដ្ឋរស់នៅតំបន់នោះភាគច្រើនពុំហ៊ានចេញមុខ បន្ទិញមតិជំនវិញភាពមិនប្រក្រតីនៃការគ្រប់គ្រងដីនៅតំបន់នោះទេដោយបារម្ភពីសវត្ថិភាពអតីតហ៊ានអំឡងទសវត្សរ៍ទី80មានកំណត់ខេត្តស្ទឹងត្រែងនិងលោកតុស៊ីសាបតក៏សម្គាល់ថាច្រើនចំនួនមកហើយពលចាប់ពីសម័យបារាំងចំនួនលន់នល់និងសម័យប៉ុលពតពុំមានអាជ្ញាធរណានិងបុគ្គលណាហ៊ានរំលោភដីព្រះរាជដំណាក់នោះទេក៏ប៉ុន្តែនៅប្រមាណឆ្នាំចុងក្រោយនេះអតីតអភិបាលខេត្តស្ទឹងត្រែងលោកលោយសុផាតរំលោភយកមួយផ្នែករបស់ព្រះ
Steng Trang, Tatna the Bon Pnum Grahom, Krong Steng Trang, Hai Pachabon, Mean the Nam Kasu. Got a look at Namanga, be one got Javai Kai. And Jung got crazy like an apple got me set my neck with your high. Bosses before Rod Wing by Yan Jaw Mokalani, Bosses and Pomu and Hatalaga. A young high that film chip, Nim Chipor of Cartons and Klein, I see a tattoo, I don't pants one die, Kim Kakuna, like Lanikus, a little bot right. I put Kim Chipor Rodney. ក៏មិនកុំតោដែរលោកតោស៊ីសាបតអំពីវនេះឲ្យរាជរដ្ឋថាបាននឹងស្ថាប័នពាក់ព័ន្ធសើបអង្កេតពីហេតុផលនោះមិនមានការយកដីនៅតំបន់នោះដោយអ្នកមានអំណាចលោកក៏សម្គាល់ថាដីដែលលោកលួយសុផាតរបស់បង្គោលរបងនោះគឺជាដីចំណីមាត់អូក្នុងបរិវេណដីដំណាក់ស្នាច់ហើយការពីឆ្នាំ2012លោកឃើញមានពលរដ្ឋចំនួន3គ្រួសារដែលតាំងពីលំនៅទីនេះអស់ប្រមាណជាង10ឆ្នាំមកហើយ ត្រូវបានអនុញ្ញាតថោបណ្ដឹងចេញដោយផ្ដាល់ដីសម្បត្តិស្គមមកកិច្ចឆ្ងាយពីទីរំខែតស្ទឹងត្រែងលោកថាចំលៀសពលរដ្ឋចេញភ្លាមភ្លាមលោកស្មានតែគម្រោងអភិវឌ្ឍរបស់រដ្ឋាភិបាលនៅដំណាក់ស្ដេចនេះនិងអ្នកស្មានមិនដល់ថាចាក់ដីដើម្បីឆក់ឱកាសរំលោភដីប្រជាជនទ្របប្រមហាក្សត្រជាសម្បត្តិបុគ្គលបាទតាមខ្ញុំដឹងហើយគាត់មកនៅមកនៅខេត្តស្ទឹងត្រែងនេះហើយដល់លោកសភាទៅមានដីច្រើនណាស់តាមខ្ញុំឃើញ
ដែលមានសក្តានុពលខ្ពស់ក្នុងការដោះស្រាយបញ្ហាទឹកជំនន់ អតីតអភិបាលខេត្តស្ទឹងត្រែងនិងជាតំណាងរាស្ត្រមណ្ឌលខេត្តស្ទឹងត្រែងលោកលួយសុផាតធ្លាប់បញ្ជាក់ថាទីតាំងដែលលោកចាក់ដីនោះជាតំបន់លិចទឹកដែលពុំធ្លាប់មានពលរដ្ឋរស់នៅឡើយលោកថាដីនោះពីដើមឡើយមានទំនាបដល់មាត់ទន្លេមិនអាចឆ្លងចូលផ្លូវថ្នល់ទៅម្ខាងបានទេ
ចំណែកចំណីមាត់អូនៅតែជាអូដដដែលហើយការចាក់ដីនេះក៏មិនធ្វើឲ្យប៉ះពាល់ដល់ចរន្តទឹកហូរនិងប៉ះពាល់ដល់ពលរដ្ឋណានោះដែរតែយ៉ាងណាក៏ដោយលោកចាត់ទុកពលរដ្ឋដែលមានចម្ងល់ចំពោះការចាក់ដីនឹងគ្រប់គ្រងដីរបស់លោកថាជាពលរដ្ឋខលខូច នេះវាយើងមិនមែនជាដីសាធារណៈទៀតអានឹងវាដឹងថាដីនឹងវាស្លេកចោលទៅទីដកសេត្រីនិងសាលានឹងទីអីបើគេចាក់ទៅប្រើប្រាំងទៅវាមានប៉ះពាល់អីណាស់ខ្ញុំចង់ស្គាល់រឿងទៅវិញនេះខតការឡាយព្រះបរមរាជវាំងលោកអ៊ុំដារាវុធបដិសេធមិនអធិប្បាយករណីនេះដោយលោកជំរុញឲ្យសួររដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងលោកកុងសំអល់ ចំណែកប្រធានការិយាល័យភូមិបាលក្រុងស្ទឹងត្រែងលោកទុំមនោក៏បដិសេធមិនអធិប្បាយករណីនេះដែរនៅថ្ងៃទី20កុម្ភៈអតីតប្រធានការិយាល័យភូមិបាលក្រុងស្ទឹងត្រែងលោកសេងសុផាតបញ្ជាក់ថាដីដែលលោកលុយសុផាតពាត់របងខាងមុខនិងបានចាក់ដីនោះលោកធ្លាប់ឃើញមានលិខិតស្នើសុំចេញប្លង់កម្មសិទ្ធិដែលមានឈ្មោះកូនរបស់លោកលុយសុផាត តែទោះយ៉ាងណាមន្ត្រីជំនាញស្រយោដីមិនអាចចេញប្លង់កម្មសិទ្ធិបានទេព្រោះវាជាដីនៅក្នុងប្លង់ព្រះរាជទ្រព្យរបស់ព្រះមហាក្សត្រហេតុនេះការសាងសង់អ្វីមួយនៅតំបន់នោះត្រូវបានហាមឃាត់ទំហំដីដែលលោកលុយសុផាតចាក់ដីនៅមាត់អូចាប់ពីផ្លូវថ្នល់ខាងត្បូងរហូតដល់ថ្នល់មាត់ទន្លេមានប្រវែងទទឹងចាប់ពី50ម៉ែត្រដល់100ម៉ែត្រនិងបណ្ដោយជាង400ម៉ែត្រ អាស៊ីសេរីមិនអាចតកតងអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ដើម្បីសុំការបញ្ជាក់បញ្ហានេះបានទេនៅថ្ងៃទី20កុម្ភៈព្រោះទរស័ព្ទចូលគ្មានអ្នកទទួលមន្ត្រីសង្គមស៊ីវិលយល់ឃើញថាដីតាមជម្រាលអូគឺត្រូវបានចាត់ទុកជាដីសាធារណៈរបស់រដ្ឋតែបើមានការរំលោភយកគឺជាករណីខុសច្បាប់មានន័យថាបុគ្គលដែលកាន់កាប់ទ្រព្យសម្បត្តិសាធារណៈគឺពុំមានសុវត្ថិភាពនោះទេហើយអាជ្ញាធររដ្ឋចង់សើរើពេលណាក៏បាន លើពីនេះរដ្ឋមានទុននីតិអភិរក្សដីដែលជាព្រះរាជទ្រព្យប៉ុន្តែបើការថែទាំមិនបានដិតដល់ធ្វើឲ្យព្រះរាជទ្រព្យរបស់ព្រះមហាក្សត្រនឹងទៅជាទ្រព្យឯកជននោះគឺជាកំហុសរបស់អាជ្ញាធរខេត្តស្ទឹងត្រែងប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ឃើញថាព្រះរាជទ្រព្យរបស់ព្រះមហាក្សត្រពុំអាចជន់ណាម្នាក់រំលោភយកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនច្បាស់ខាតហើយរដ្ឋាភិបាលត្រូវតែមានវិធានការចំពោ
ังคือเชียวมรดกชีตสำหรับโกนขมายจำนวนกราวจองดังหนึ่งจองเคยได้ผมอ้ายมีนบุโกลนามีนสักการกับชีสมบัติอากิจโนติโดนเจ้าเจ้าพวกเขานั่งคืออย่างดีสนามพ่ออย่างไรประบอกดัดแปลงมาตัดควายนั่งยี่ไว้มวยแดงมันอ้ายแต่เนี่ยนามวยเต่าปักบอลมุกเตี้ยมุกเตียนโยมาตัวที่จำสัดสอดโดนได้เคยเนี่ยจิมพ่อประบอกรัฐบาลได้แล้วไปได้รัฐบาลบานจัดเตรียมการยิ่งถ้าคือเรื่องสมัยดำรงไปตีนี่บานตรงไปอ่านวอนเช่นยิ่งจังเพิ่งการยึดเจ็บติดแบบในการอ่านวอนในการนี้บอกว่าบานมักจะให้เราต้องประกาศที่ประเทศตัวแรกได้ประเดี๋ยวดำเนินสัตว์มีดำโฮมเชียงประมวยหักตาหอยปัจจุบันได้ประเดี๋ยวดำเนินนู้นมันต้นมีการอภิวัตเชดมกัมพูนลอยกล่าวปิดฟื้นบองซีมองสำหรับบานประหารเชียงฮาสเปรย์หอยเนื้อซ่องแต่อาเกียทมทมจัดตรมตังปีจำนวนบารังอาเกียในขังการเตร์โคจังสรองจำนายอาเกียขังเล็กเมียนสะเพียบระงมอมธรรมดาดัตเตอร์เกดะจาวปมเมียนเนตไทยต่อมจากต้มดัดดังเรื่องราวประเดี๋ยวดำเนินนี้บ้านในดังทาประเดี๋ยวดำนานี้คือจิตติตังสำนักระบบสันดาตาดัดตรงทลอบเพียประกายกาลปีสมัยสังเกียมหอยกงอาศัยขยมมันสุธีอาศิสไรปิคายตึงไตรจีบันต่อติดนิคยมบาดยิงสุจิเมตาส้มจูนปอระเมียนเป็นจบรสพิบันบางสมัยประชุมวิสามัญดับใบอนามัติกระไดสนาวิสตนากรรมฉบับสดใดปีคณะปานโยบายการพิพากษาไงที่มาเพย์กับแพะตามการกรงตุกได้มันมีนวัตมีนสมาชิกสภีคณะปสงครูจีดโจรมเลยมาจะทานจีดังอันตรจีริกุลการอนามัติวิสตนากรรมฉบับนี้ถ้าเฟื่องลางดับใบรัฐบัตรสดใดพิบคานโยบายระบอกคณะปะประกุประเจนหนึ่งจิกาดับตุ้ยหนึ่งละทีประจิตาปไต
ពាក់ទងនឹងការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនេះដែរសមាជិកសភាអាស៊ានចាត់ទុកការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយស្នើដោយតំណាងរាជបកកណ្ដាលនៃគឺជាការស្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជានៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនពីទីក្រុងចាកាតាប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី 9ខែអន្តរជាតិនឹងតំបន់ថ្កោលទោសចំពោះការខិតខំរបស់គណៈបកប្រជាជនកម្ពុជាក្នុងការធ្វើច្បាប់យ៉ាងប្រញាប់ប្រញាល់ដែលមានបំណងសម្ដៅដល់គណៈបកប្រឆាំងសមាជិកសភាអាស៊ានអំពាវនាវដល់អង្គការអន្តរជាតិនិងតំបន់ថ្កោលទោសចំពោះការកែប្រែច្បាប់របស់បកកណ្ដាលនៅពេលនេះប្រធានអង្គការសមាជិកសភាអាស៊ានបានបិទសំណុះនិងជាសមាជិកសភាម៉ាឡេស៊ីលោក លោកឆាលសិនទីអាហ្គោថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ថាការអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់របស់មន្ត្រីបកប្រជាជនកម្ពុជានិងបង្ហាញអំពីការស្លាប់នៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកឆាលសិនទីអាហ្គោថ្លែងបន្តថាអ្វីដែលកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នគឺជាសូចនាករដំបូងនៃការវាយប្រហារចំពោះលទ្ធិប្រជាធិបតេយ្យក្នុងតំបន់ទាំងមូលចំណែកសមាជិកក្រុមប្រឹក្សាភិបាលនៃអង្គការសមាជិកសភាអាស៊ាននិងជ
ដែលបានបង្ហាញពីការប្រឆាំងនឹងរបបបកកណ្ដាលនៅក្នុងការកំទេចបកប្រឆាំងដោយមិនបានពិចារណាអំពីផលប៉ះពាល់អវិជ្ជមានចំពោះប្រព័ន្ធគ្រប់គ្រងតាមបែបប្រជាធិបតេយ្យជាស្នូលនោះឡើយ ចំណែកសហរដ្ឋអាមេរិកវិញសម្ដែងការបារម្ភជាខ្លាំងអំពីការអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបញ្ញយោបាយដោយតំណាងរាជបកកណ្ដាលនៅពេលនេះស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាសរសេរនៅលើទំព័រ Facebook របស់ខ្លួនកាលពីម្សិលមិញថាវិសោធនកម្មច្បាប់គណៈបញ្ញយោបាយនេះបានផ្ដល់អំណាចយ៉ាងធំដល់រដ្ឋាភិបាលកម្ពុជាក្នុងការដាក់កំហិតដល់សេរីភាពក្នុងការបញ្ចេញមតិ នឹងសកម្មភាពស្របច្បាប់នានារបស់គណៈបញ្ញយោបាយហើយថានៅក្រោមកលៈទេសៈកំណត់មិនច្បាស់លាស់ណាមួយគឺរំលាយគណៈបញ្ញយោបាយតែម្ដងសហរដ្ឋអាមេរិកយល់ថាសកម្មភាពណាមួយដែលបានហាមឃាត់ដល់គណៈបញ្ញយោបាយនៅក្រោមវិសោធនកម្មច្បាប់ថ្មីនេះគឺជាការដើរថយក្រោយមួយដ៏សំខាន់សម្រាប់ការអភិវឌ្ឍនយោបាយនៅក្នុងប្រទេសកម្ពុជាហើយនឹងនាំឲ្យមានសំណួរចោទឡើងពីភាពស្របច្បាប់ក្នុងការបោះឆ្នោតនៅកម្ពុជាក្នុងពេលខាងមុខ សហរដ្ឋអាមេរិកអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាប្រកាន់យកនូវជំហរចាំបាច់នានាដើម្បីធានាថាយុទ្ធនាការឃោសនាបោះឆ្នោតនិងការបោះឆ្នោតក្នុងឆ្នាំ2017និង2018ខាងមុខមានលក្ខណៈសេរីបើកចំហនិងមានតម្លាភាពហើយគ្រប់គណៈបញ្ញយោបាយទាំងអស់មានឱកាសក្នុងការចូលរួមប្រកួតប្រជែងដោយស្មើភាពគ្នាពលរដ្ឋសហគមន៍បេរីកេឡានិងបឹងកក់ប្រមាណជា20នាក់នាំគ្នាធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី42កាលពីថ្ងៃទ
ដំណាងពលរដ្ឋបរិយាកាសដែលមិនព្រមចាកចេញនិងបន្តរស់នៅក្នុងអាគារចាស់បាក់បែកលោកស្រីសសនអះអាងថាការធ្វើពិធីសូត្រមន្តនៅថ្ងៃច័ន្ទពណ៌ខ្មៅនេះគឺដើម្បីឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធសពបណ្ឌិតកែមលីដែលត្រូវបានឃាតកកបាញ់សម្លាប់និងបួងសួងសូមឲ្យរដ្ឋាភិបាលកែប្រែគំនិត ជំរុញឲ្យមានការដោះលែងមន្ត្រីការពារសិទ្ធិមនុស្សអ្នកខ្លោមមើលបញ្ហាសង្គមនិងនយោបាយលោកកឹមសុខសកម្មជនដីធ្លីអ្នកស្រីទេវនីនិងអ្នកនយោបាយបដិប្រឆាំងមួយចំនួនផងចំណែកអ្នកបង្កប់បញ្ជាក់ថាពួកគេលើកពេលធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី 42ទៅធ្វើនៅថ្ងៃទី 23 កុម្ភៈវិញចំថ្ងៃដែលតឡាការក្រុងភ្នំពេញក៏ហៅសកម្មជនរបស់ពួកគេគឺអ្នកស្រីទេវនីឡើងតឡាការម្ដងទៀតក្រៅពីទៀមទា
ក្រុមប្រឹក្សាអន្តរជាតិនិងអង្គការរបស់សហគមន៍បរិយាកីឡានេះក៏ដើម្បីទាមទារសំណងសមរម្យផងដែរទាំងអ្នកបរិយាកីឡានិងអ្នកបង្កអះអាងថាយុទ្ធនាការនេះគឺមិនដូចទៅនឹងការលើកឡើងរបស់រដ្ឋាភិបាលដែលថាជាសញ្ញាធ្វើបដិវត្តន៍ពណ៌ដើម្បីផ្ដួលរំលំរដ្ឋាភិបាលនោះទេទោះបីជាយ៉ាងណាយុទ្ធនាការនេះនៅតែថិតក្រោមក្រសែភ្នែកពីសមត្ថកិច្ចដែលនៅតែឃ្លាំមើលជាប្រចាំ ការស្រាវជ្រាវរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជារកឃើញថាការគោរពសិទ្ធិទទួលបានសវនាការជាសាធារណៈក្នុងតុលាការកម្ពុជាបានធ្លាក់ចុះនៅចុងឆ្នាំ2006និងដើមឆ្នាំ2007ព្រឹត្តិបត្តិព័ត៌មានរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាស្ដីពីការសង្កេតសិទ្ធិទទួលបានការជំនុំជម្រះដោយយុតិធធម៍ផ្សព្វផ្សាយនៅថ្ងៃទី20កុម្ភៈឲ្យដឹងថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបង្កើតទម្រង់សង្កេតការសវនាការប្រម
នឹងអន្តរជាតិនៃការជំនុំជម្រះដោយយុតិធធចាប់តាំងពីខែមីនាឆ្នាំ2013គម្រោងនេះបានសង្កេតការសាវនាការនៅសាលាអូតូក្នុងរាជធានីភ្នំពេញមជ្ឈមណ្ឌលសំណុំកម្ពុជាអះអាងថាអ្នកសង្កេតការសាវនាការតាមដានសាវនាការប្រមទ័ននៅសាលាអូតូជាលក្ខណៈប្រព័ន្ធនិងប្រើប្រាស់តារាងសង្កេតសាវនាការដែលរៀបចំជាពិសេសដើម្បីសង្កេតមើលថាតើតុលាការគោរពសិទ្ធិទទួលបានការជំនុំជម្រះដោយយុតិធធបានកម្រិតណាលទ្ធផលនៃការសង្កេតការបង្ហាញថាពីខែវិច្ឆិកា
ពីបានធ្លាក់ចុះ ទូជាយ៉ាងណាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាសង្កេតឃើញថាចាប់ពីខែមីនាឆ្នាំ2013ដល់ខែមិថុនាឆ្នាំ2015សិទ្ធិទទួលបានសាវនាការជាសាធារណៈត្រូវបានគោរពដោយមានបទផ្សាយព័ត៌មានអំពីពេលវេលានិងទីតាំងសាវនាការនីមួយៗមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាស្វាគមន៍ចំពោះការអនុវត្តល្អនេះសមាគមការពារសិទ្ធិមនុស្សអាត់ហុកយល់ថាតឡាការខេត្តរតនមានជ័យដែលសម្រេចឃុំខ្លួនអ្នកកសែតពីរនាក់ជាម្ដងសន់ដោយចាប់ប្រកាន
ពីអ្នកដែលគេរកឃើញថាអ្នកកសែតពីរនាក់ក្នុងចំណោមគ្នាគ្នាទាំងអស់4នាក់មិនបានទៅកំហែងយកប្រាក់ពីឈ្មួញរកស៊ីឈើក្រញូងទេគឺឈ្មួញទៅវិញទេដែលសូកប៉ាន់ដើម្បីបំបិតព័ត៌មានអ្នកជំនាញផ្នែកហិរញ្ញវត្ថុប្រួយបារម្ភថាការខ្ចីប្រាក់ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុរបស់ប្រជាពលរដ្ឋកម្ពុជាមួយចំនួននៅចន្លោះប្រហោងដោយសារខ្ចីលើសពីលទ្ធភាពសងត្រឡប់វិញហើយពលរដ្ឋទាំងនោះខ្វះចំណេះដឹ
ដែលបានខ្ចីប្រាក់បើដឹងថាខ្លួនពុំមានលទ្ធភាពសងគេនោះទេប្រជាពលរដ្ឋជាច្រើនគ្រួសាររស់នៅតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃក្នុងស្រុកអូជ្រៅខេត្តបន្ទាយមានជ័យកំពុងខ្វះទឹកប្រើប្រាស់ប្រចាំថ្ងៃប៉ុន្តែអភិបាលស្រុកអូជ្រៅបញ្ជាក់ថាពលរដ្ឋខ្វះទឹកប្រើប្រាស់មិនទាន់ដល់កម្រិតដែលត្រូវប្រកាសអាសន្ននៅឡើយ លោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះគឺព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 12.5 ORG/ខ្មែរនិងស្ដាប់តាមការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅវិទ្យុស្ទឹងខៀវ FM 90.7.70នៅខេត្តបាត់ដំបងនិង FM 80.3.30នៅខេត្តបន្ទាយមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7ដល់ម៉ោង 8និងពេលយប់ចាប់ពីម៉ោង 9ដល់ម៉ោង 10វិទ្យុកំពង់ចាម FM 97.7មេហឺតនៅខេត្ត កំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7ដល់ម៉ោង 11វិទ្យុសំឡេងកូនខ្មែរ FM 88.70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7ដល់ម៉ោង 8និងនៅពេលយប់ចាប់ពីម៉ោង 9ដល់ម៉ោង 10វិទ្យុស្ត្រី FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំនិង FM 102 MHz នៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7ដល់ម៉ោង 8 និងនៅពេលយប់ចាប់ពីម៉ោង 10កន្លះដល់ម៉ោង 11កន្លះ វិទ្យុ សំបុកឃុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 និងពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះ វិទ្យុ FM 90 MHz នៅភ្នំពេញ វិទ្យុ ឃ្លាំងមឿង FM 90.25 MHz នៅខេត្តបាត់ដំបង វិទ្យុ ស្ទឹងសែន FM 88.5 MHz នៅខេត្តកំពង់ធំ និងវិទ្យុ គិរីដងរែក FM 90.25 MHz នៅខេត្តរតនគិរី ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះ និងនៅពេលយប់ចាប់ពីម៉ោង 9 កន្លះដល់ម៉ោង 10 កន្លះវិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាប
ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8និងនៅពេលយប់ចាប់ពីម៉ោង8កន្លះដល់ម៉ោង9កន្លះក្រៅពីនេះលោកនាងក៏អាចអាននឹងទស្សនាព័ត៌មានវិទ្យុអស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមាន អាសយដ្ឋាន www.facebook.com/rfa-cambodia និង YouTube www.youtube.com/rfa-khmer-video សូមលោកនាងចុច Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា ហើយយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយ ខ្ញុំបាទលេងម៉ាលីនិងលោកយើងសុជាមេត្តាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា